វិញសមសុកនឹកដល់ស្រុកកណែតការនៅខ្មែរឲ្យទៅដល់ខែរដូវបុណ្យទានដូចជាភ្ជុំបិណ្ឌណាបងប្អូនចិត្តដល់ហើយប្រហែលខែទៀតហ្នឹងជុំបិណ្ឌរំកិលទៀតឡើយអាម៉េចទេវិញសមចេះងនឹកដល់ការនៅតូចដូចខែភ្ជុំបិណ្ឌចេះអីអាពេលភ្លៀងទឹកលិចស្រែលិចវាលដាចាប់ក្តាមចាប់ខ្យងលេងទឹកនិយាយថាសបាយដល់ការនៅតូចមិនគួរណាធំឡើងចំណាក់ស្រុកមកកើបលុយនៅប្រទេសក្រេទេអញហើយអូយកូនមានកបាញ់ហើយចង់បានសុខភាពល្អអាយុវែងសម្រស់គ្មានជាងវ័យសូមពិសាយិនសិននេក្រីមាសទឹកខាបកម្រិតល្អលេខ1បងនេះចិត្តជះលុយ$50ទៅផ្សារទៅរកទិញគ្រឿងក្រៅយកមកវិញសមធៀមអបអសាតោបន់ជុំបិណ្ឌយើងខាងមុខនេះបងប្អូនប្រហែល5ខែទៀតដល់ហើយអញ្ចឹងយើងរៀនវិញឲ្យទៅឆ្នាំនឹងទៅលេងស្រុកក្រៃរស់ម៉ាក់គាត់ដឹងពុនឲ្យអញ្ចឹងណាឥឡូវយើងមកម៉ាត់អាស៊ីដើម្បីរកទិញកទិញសដែកយកទៅវិចនេះកឃើញបងកតណាបមួយថងនេះ1គីឡូ12000វាស្មើនឹង$9បងប្អូនឥឡូវទិញ2គីឡូសដែកខៀវនេះមួយថងដែរមួយថងនេះ7000ជាងវា$5បងប្អូនហើយបន្តមកលឹកចេកនេះទិញ2ថងបងប្អូនអស់2ថងចុងក្រោយហើយលឹកចេកនេះវិញ2ថងមួយថង5000វ៉ុនវាស្មើ$3កន្លះបងប្អូនឥឡូវចេញពីម៉ាតអាស៊ីមកចូលម៉ាតក្រេដើម្បីទិញសាច់ជ្រូកយើងយកទៅធ្វើស្នូលហើយចំពោះសាច់ជ្រូកវិញខ្ញុំរើសតាណារៀងខ្លាញ់ច្រើនដើម្បីជាលយកខ្លាញ់ជាមួយនឹងអាសាច់តិចប្រឡាក់តិចជាប់គ្នាទៅឆ្ងាញ់5ហើយតែសាច់សុទ្ធអត់សូវឆ្ងាញ់វិញទេសមជ្រូកណាឥឡូវយកទៅឲ្យគេថ្លឹងនេះអស់8000វ៉ុនជាងវាស្មើនឹង$6បងប្អូនតោះឥឡូវយើងត្រឡប់មកផ្ទះវិញហើយបន្ទាប់ពីយើងទិញគ្រឿងក្រៅបានហើយយើងយកសណ្ដែកនិងកតណាបយើងយកមកត្រាំទឹកបងប្អូនដើម្បីឲ្យវារីកតិចទៅយើងស្រួលវិចហើយបន្ទាប់មកទៀតស្រួលវិចស្អីឲ្យវារីកអាហ្នឹងក៏តម្រូវគេដាក់អញ្ចឹងហ្មងហ្នឹងអើយហើយយើងមកប្រឡាក់សាច់សិនបងប្អូនចំពោះសាច់ជ្រូកយើងវះបដោអញ្ចឹងមកវះទៅយើងយកប្រឡាក់គ្រឿងក្រៅស្ករប៊ីចេងអំបិលម្រេចដាក់ខ្ទឹមជាមួយនឹងខ្លាញ់តិចមកដើម្បីយើងប្រឡាក់ឲ្យវាចូលជាតិណាបងប្អូនហើយនេះលឹកចេកមួយថងនេះ5000បងប្អូនថ្លៃនៅកូរ៉េនាំចូលពីក្រៅប្រទេសមកអញ្ចឹងវាថ្លៃបងប្អូននេះលឹកចេកនេះនិយាយរួម2-3ធៀងចុះ$3ដែរនេះឥឡូវធ្វើការជូតយើងប្រឡាក់ខ្លាញ់ឲ្យវាយើងទុនដើម្បីយើងស្រួលវិចអញ្ចឹងណាឥឡូវបន្ទាប់ពីយើងត្រាំកនិងសណ្ដែកបានប្រហែលជា5នាទីមើលតែល្មមបានហើយបងប្អូនបាច់យូរពេកទេហើយបន្ទាប់មកយើងធ្វើការរោយអំបិលដាក់ឲ្យវាប្រៃតិចណាកណាហើយឥឡូវយើងធ្វើការវិចទាំងអស់គ្នាតាដាក់លឹកចេកមកឥឡូវឲ្យទិនហ្វេគាត់វិចមុនបងគាត់ចេះហ៎ខ្ញុំអត់ចេះទេឥឡូវមើលគាត់ចឹងមិនថាការនៅខ្មែរម៉ែឲ្យរៀនវិចអត់ទេចាំតែស៊ីជិលមកលួយដល់ពេលមកដល់កូរ៉េចង់ស៊ីឥឡូវមានស្អីនេះមើលតាម YouTube ផងបានទិនហ្វីដែរមានស្អីលាតិចអស់ហើយមើលឥឡូវរៀនវិចមួយដែរបងប្អូនតាំងពីកើតមកអត់ទាន់ចេះវិញសមទេណាម៉ែព្រៀនតែអត់ចេះខួរក្បាលគេបាញ់យកនេះតើកើតស្អីវារៀនចេះចាំទេអាណារបស់ស៊ីវិញលឿនម្ដងហើយឥឡូវវិចនេះតែសារវាពិបាកវិចបងប្អូនពិបាកបត់ទៅយើងលឹកចេកដកពីទូទឹកកកមកយើងអត់បានហាលដល់ពេលអញ្ចឹងទៅវិចទៅពេលបត់វាអាយ៉ះខ្ទេចនេះអស់ពីងសមនេះតតែយកមកដាក់អាំងភ្លើងឲ្យវាទុនស្លឹកតាបានវិចកើតនេះទិនហ្វីអ្នកវិចខ្ញុំអ្នកចងហើយចំពោះការចងហ្នឹងយើងមិនចេះតែចងទៀតបងប្អូនចងរឹតឲ្យណែនណាដើម្បីកុំឲ្យពេលយើងស្ងោរទៅកាលណាយើងចងកន្លងស្ងោរទៅវាធ្លាចេញកមកហើយដោយអាក្បាលនេះសំខាន់អាក្បាលនេះបងប្អូនយើងចងរឹតឲ្យណែនណារឹតចឹងលាយបាត់ទៅហើយឥឡូវសមយើងវិចហើយបងប្អូនអើយនេះបាន9នំដែរឥឡូវយកទៅដាក់ស្ងោរទាំងអស់គ្នាហើយឆ្នាំងគ្មានឆ្នាំងស្ងោរទៀតដាក់ឆ្នាំងដាំបាយនេះបងប្អូនអើយដាក់មានអស់ណា9ដាក់ស្ងោរ2ដងឥឡូវដាក់ទឹកមកហើយបន្ទាប់មកយើងទៅដាក់ស្ងោរប្រហែលជា2ទៅ3ម៉ោងបងប្អូនឆ្អិនបានទៅហើយបងប្អូនឥឡូវសមយើងឆ្អិនហើយបងប្អូនអើយនេះដោយសារឆ្នាំងយើងតូចយើងដាក់2ដងអានេះដាក់បាន1ដងទេបងប្អូនដាក់បានតែ5នេះឥឡូវឆ្អិនហើយនេះនៅភាសាទៀតបងប្អូននេះភាសាទៀតនៅ4ទៀតដល់កបងប្អូនអើយនេះឆ្លោះល្អអត់ណាបងប្អូនចាណាសំខាន់ខ្លាចតែស្នូលមុខយកទៀតមកណានេះបងប្អូនសិននេះក្រៀកមាសទឹកហាប់នេះបាទពុកម៉ែបងប្អូនដែលមានបញ្ហាកាពះពោះវៀនឧស្សាហ៍ខ្លួនកោសខ្យល់ល្វើលហិតលហើយដៃជើងអីបងប្អូននេះបញ្ហា stress ខ្លាំងអីបងប្អូនអាចហូបជាមួយនឹងអីទឹកយិនសិននេះក្រៀកមាសទឹកហាប់នេះបាន
ចឹងហើយចំពោះការហូបយើងហូបឆុងជាមួយទឹកក្តៅគឺអត់ពិបាកឯងបងប្អូនយើងដាក់ជាមួយយើងសិនអ្នកក្រីមីទឹកខាប់នេះដាក់មកស្លឹកព្រាកាហ្វេទៅយើងដាក់ទឹកកន្លះកូនកែវទៅយើងអាចកូរវឹកហូបបានហើយអញ្ចឹងងាយស្រួលមែនតើចឹងបើសិនបងប្អូនចង់បានអីអាចឆាតទៅអី page អ្នកគឹម Hanel បានឬក៏អាចឆាតមកប្រចិត្តក៏បានតែប្រចិត្តមានលក់ដូចគ្នា